ពរដ្ឋថាគ្រឿងសមុទ្រវៀតណាមនាំចូលកម្ពុជាតាមច្រកព្រែកចាក់មន្ត្រីកម្មគ្រប់គ្រងអត់ចាត់វិធានការត្រួតពិនិត្យបាទក្រមប្រជាពលរដ្ឋកាលពីពេលថ្មីៗនេះបានរិះគន់មន្ត្រីកម្មគ្រប់គ្រងប្រចាំច្រកព្រែកចាក់ថាបានដាក់ដៃឲ្យទំនិញជាគ្រឿងបរិភោគពីវៀតណាមនាំចូលកម្ពុជាដោយគ្មានការត្រួតពិនិត្យពិសេសគ្រឿងសមុទ្រនិងបន្លែដែលវាបានក្លាយទៅជាក្តីកង្វល់យ៉ាងធ្ងន់ធ្ងរចំពោះសុខភាពសាធារណៈតាមសេចក្តីរាយការណ៍ថាក្នុងមួយថ្ងៃមួយថ្ងៃគេឃើញមានការនាំចូលគ្រឿងសមុទ្រមានបង្គាមឹកបបែលរួមទាំងបន្លែផងតាមច្រកខាងលើយ៉ាងកក្រឹកកក្រែងដោយសមត្ថកិច្ចជំនាញជាពិសេសមន្ត្រីកម្មគ្រប់គ្រងហាក់ពុំបានចាត់វិធានការត្រួតពិនិត្យឡើយដែលវាបានคล้ายទៅជាក្តីបារម្ភយ៉ាងខ្លាំងក្លាដល់ប្រជាពលរដ្ឋចំពោះភាពរងគ្រោះដោយចំណីអាហារនាំចូលពីប្រទេសជិតខាងដែលគេជឿថាអាចមានសារធាតុគីមីនោះប៉ុន្តែយ៉ាងណាក៏ដោយលោកសៅរស្មីអនុប៉ូកម្មគ្រប់គ្រងប្រចាំច្រកព្រែកចាក់បានថ្លែងថាទំនិញគ្រប់ប្រភេទដែលរៀបនឹងចូលកម្ពុជាតាមច្រកនេះក្រមឈ្មោះបានឲ្យមន្ត្រីជំនាញត្រួតពិនិត្យដូចរាល់ហើយចំណែកលោកប្រៅខេមរិនប្រធានសាខាកម្មគ្រប់គ្រងខេត្តកំពតក៏បានអះអាងថាគ្រឿងសមុទ្រដែលនាំចូលពីវៀតណាមទាំងអស់នោះគ្មានជាតិគីមីទេបាទបើសិនជាអត់មានក៏អរគុណមែនទែនហើយដល់មន្ត្រីកម្មគ្រប់គ្រងបាទនេះជាការក្តីកង្វល់ណាបាទជាក្តីការកង្វល់ព្រោះថាសូមឲ្យមន្ត្រីជំនាញកម្មគ្រប់គ្រងហ្នឹងដែលជាអ្នកត្រួតពិនិត្យទៅលើម្ហូបអាហារទៅលើចំណីអាហារទៅលើគ្រឿងបរិភោគហ្នឹងគឺថាមើលឲ្យបានគ្រប់មុខមកចត់មែនទែនជាពិសេសគឺគ្រឿងសមុទ្របឋមដាក់គ្រឿងសមុទ្រ2ថ្ងៃប្អូនខូចអស់ហើយប៉ុន្តែបើទុកយូរមានអត្រាធំខ្លះសេតកអត់បានគ្រប់មុខបើមិនខ្លះសេទេបើមានតែប្រើថ្នាំគីមីចា៎បាទប៉ុន្តែបើបងបងក៏ថាអញ្ចឹងហើយក៏យើងជឿដែរមិនថាមិនជឿទេចា៎សង្ឃឹមថាវាជាការពិតណាអត់មានជាតិគីមីកុំឲ្យថាឆ្លើយរួចខ្លួនណាបាទមកយូរសូមចា៎ក៏តែអ្នកសារព័ត៌មានសុភាទៅអីជិបធ្វើឲ្យអស់ហើយបាទហើយនេះមិនមែនជាករណីលើកទី1ទេគឺឃើញច្រើនដងហើយបាទហើយខ្ញុំបានទៅផ្សារស្នួលក៏ពីអាទិត្យមុនដែរយើងមើលឃើញប្រហុកប្អកម៉ាំយើងនៅលក់ដូររួចរោមចា៎ពេលអីមើលរួចរោមសោះមកថាអាហើយខ្ញុំថតដូចទៀតតែចាំមើលលេខក្រៅបាទមានដែរឡើយបាទមិនមានតកើទៀតបាទអានេះគឺជាការត្រួតពិនិត្យរបស់គាត់មិនឃើញថាបើល្អយើងក៏សូមស្វាគមន៍ប៉ុន្តែមិនល្អទេសូមឲ្យសមត្ថកិច្ចជួយត្រួតពិនិត្យចាក់ចោលឬក៏យកដល់ចោលបាទកុំឲ្យយកមកដល់ដល់ទីផ្សារក្នុងព្រំពេញគឺថាយើងខាត់បងធ្ងន់ណាគឺខាត់បងសុខភាពគឺសុខភាពនឹងតែមានតម្លៃបំផុតជាងគេនោះបាទឡើយយកដល់ម៉ោងសម្រាប់ណាចា៎បាទសូមអនុញ្ញាតសម្រាប់មកព្រះសិនដើម្បីជួបជាមួយនឹងម្ចាស់ឧបត្ថម្ភកម្មវិធីបាទ